មើលមុខមើលតោះអូអៀនអូបលបលបខូនដល់មកមើលមុខគេមើលមុខបានមកប៉ាអូស្អីហ្នឹងតូកែសុបយកបាយកែវហ្នឹងតោះកែមកគេគប់ពេញហ្នឹងណាអមេលៃតកែខ្ពស់ចូលវិញបានអពុទ្ធិយាគេចង់ណាកូនខាងខ្លួនខ្ញុំចង់និយាយខ្ញុំអាហ្នឹងតូនមកឥឡូវចូលណាมาป๊าป๊าบังป๊าป๊าบังจำสลบอ่ะអូយឈឺឈឺដៃមែនទេណាឈឺដៃមែនទេណាអត់ទុំឡំទុំឡំសុំឲ្យអោះអូខេចុះណាយល់ទេ